តាក់ស្ងៀនជិនជាទីគរុបប្រចាំការមួយបានបញ្ជាក់ថាមន្ត្រីបញ្ជាការនឹងស្នើឲ្យក្រុមហ៊ុនផលិតសពាវិវត្តអាមេរិកធំធំទាំង8ផ្គត់ផ្គង់អាវុធដែលអ៊ុយក្រែនត្រូវការនៅក្នុងករណីដែលសង្គ្រាមជាមួយរុស្ស៊ីបន្តបន្តទៀតរាប់ឆ្នាំនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុតិទី13ខែមេសាឆ្នាំ2022 ក្រមរដ្ឋមន្ត្រីអាមេរិកបាននៅដឹងថាមន្ត្រីពេញចកោតនឹងរៀបចំកិច្ចប្រជុំជាមួយនឹងថ្នាក់ដឹកនាំមកពីក្រុមហ៊ុនផលិតសម្ភារៈភូមិធំទាំង8របស់សហរដ្ឋអាមេរិកនៅថ្ងៃពុទ្ធសប្តាហ៍នេះមកនៅវ៉ាស៊ីនតោនដើម្បីពិភាក្សាអំពីការផ្គត់ផ្គង់អាវុធដល់អ៊ុយក្រែនត្រូវការនៅក្នុងករណីដែលសង្រ្គាមជាមួយនឹងរុស្ស៊ីអស់បានឡាយរយៈពេលរាប់ឆ្នាំនេះបតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃទី13ខែមេសាឆ្នាំ2020 ពីបើតាមក្រម ਮੰ ត្រីអាមេរិកខាងលឺដដដែលនៅក្នុងលក្ខខណ្ឌមិនម ինչ ឈ្មោះការិយាល័យនៃមន្ត្រីបញ្ជាកោនទទួលបន្ទុកទិញអាវុធឲ្យក្រសួងការពារជាតិអាមេរិកនិងជួបប្រជុំនៅក្នុងរយៈពេល90នាទីជាមួយនឹងថ្នាក់ដឹកនាំក្រុមហ៊ុនផលិតអាវុធអាមេរិកហើយអនុរដ្ឋ ਮੰ ត្រីការពារជាតិលោកស្រីខានលីនហេងក៏ត្រូវបានរំពឹងថានឹងចូលរួមនៅក្នុងកិច្ចប្រជុំនេះផងដែរ បាតាមន្ត្រីបញ្ជាកោនអាវុធដែលចាំបាច់សម្រាប់អ៊ុយក្រែនបំផុតគឺជាប្រភេទអាវុធធុនតូចដោយជាមីស៊ីលប្រឆាំងរថក្រោះ Javelin និងមីស៊ីលប្រឆាំងអាកាសចម្បាំង Stingers មីស៊ីលប្រឆាំងរថក្រោះ Javelin ផលិតរួមគ្នាដោយក្រុមហ៊ុន Raytheon និង Lockheed Martin រីឯមីស៊ីលប្រឆាំងអាកាសចម្បាំង Stingers ផលិតដោយក្រុមហ៊ុន Raytheon គួរបញ្ជាក់ផងដែរថាយោងតាមវិមានការពីសប្តាហ៍មុនបានឥឡូវថារដ្ឋបាលលោកប្រធានាធិបតីអាមេរិកជូបៃដិនបានផ្តល់ជំនួយយោធាមានទំហំទឹកប្រាក់ចំនួន1.7លានដុល្លារអាមេរិកឲ្យទៅអ៊ុយក្រែនចាប់តាំងពីសង្រ្គាមផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈមកនៅក្នុងនោះរួមមានមីស៊ីលចេវលីនចំនួន5000គ្រឿងនិងមីស៊ីលស៊ីងឃឺចំនួនជាង1400គ្រឿង កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ